នេះយកមកបង្ហាញសាឡុង20ជាងម៉ូតឲ្យបងបងមើលមកមើលសាឡុងដល់គ្នានៅខាងក្រោយខ្នងខ្ញុំនេះហ្នឹងណាសិតថឹងតែជាសាឡុងដែលលក់ដាច់ប្រចាំហាងមកបងបងហើយមើលសាឡុងគេច្រើនម៉ូតមែនតើបងបងហើយយើងមិនមែនមានតែប៉ុណ្្នឹងម៉ូតទេណាបងបងយើងមានទៅរហូតដល់40ទៅ50ម៉ូតបងបងសាឡុងទាំងអស់នេះភាគច្រើនសិតតែរបស់ភ្ញៀវគាត់កំងមកបងបងគ្រាន់ថាគាត់អត់ទាន់ដល់ថ្ងៃដឹកដូចសាឡុងនេះអីដឹកថ្ងៃហ្នឹងហើយបងបងនេះមកងាកមើលមើលសាឡុងនេះបងបងចង់កាត់ពណ៌សាឡុងនេះក៏បានដែរបងបងពណ៌ស្រស់ហ្មងពណ៌នេះដូចព្រៃ Amazon បងបងនេះជួយមកមើលសាឡុងខាងក្រោយទៀតអញ្ចឹងបងបងអាចកំងពណ៌បានបងបងចង់បានពណ៌អីក៏បានដែរមានច្រើនពណ៌បងមើលមានស្បែកក៏មានកម្មញ៉ៃក៏មានដែរបងមាន30ពណ៌ជាងឲ្យបងរើសហើយការធានាយើងមានការធានាជូនបងរយៈពេល1ឆ្នាំទៅលើក្រុងសាឡុងបើសិនជាមានការបាក់ថត់ថ្លៃណាអីពួកយើងទៅមើលជូនបងអត់គិតលុយទេបងបងមកមើលសាឡុងនេះវិញអូស្អាតមែនតើបងអីពងគេហាប់ណែនហើយមានខ្នើយធំធំច្រើនមែនតើបងព្រោះសាឡុងនេះមួយខ្នើយធំរហូតដល់តែ3 4ហើយសម្រាប់ពណ៌វិញមើលនេះដូចសាឡុងនេះអញ្ចឹងភ្ញៀវគាត់កំងសិតតែយកពណ៌នេះពណ៌បែករៀងប្រផេះស្អាតណាបងបងតែភ្ញៀវភាគច្រើនគាត់ស្រឡាញ់តែកម្មញ៉ៃស្អាតបងបងស្រួលអង្គុយមកនេះអានេះអីមកជា set ចឹងបងបងមានតុកមានកូនគីអីមួយ set ហ្មងដាក់តែមួយឈុតនេះដឹងអេមកក្នុងផ្ទះបងបងនេះដូចម៉ូននេះក៏ភ្ញៀវកំងដែរគាត់យកស្បែកស្អាតហ្មងម៉ូតតែមួយតែគាត់យកមួយកាច់កម្មញ៉ៃមួយស្បែកបងបងអីដែលពិសេសឥឡូវនេះយើងកំពុងតែមាន promotion នៅក្នុងហាងបងបងនេះសាឡុងនេះសាឡុងនេះយើងមាន promotion តម្លៃវាពេញ410តែយើង promotion នៅសល់តែ359ដុល្លារបងបងទទួលបានមួយ set នេះហ្មងវាមានខ្នើយធំរហូតដល់តែ3ទៀតនេះហើយនឹងខ្នើយទូចមួយគ្នាហ្មងបងបងអានេះប្លែកនេះពួកអាកូនគីនេះគឺធំជ្រុងហ្មងបងបងស្អាតហើយម៉ូតម៉ូតនេះអញ្ចឹងម៉ូតនេះក៏យើងមាន promotion ដែរបងបង promotion នៅសល់359ដូចគ្នាបានមួយ set ចឹងទៅដូចគ្នាហ្មងអានេះបានកូនគី2ខុសប្លែកពីម៉ូតនោះណានិយាយទៅម៉ូតស្អាតហ្មងប្រចាំហាងដូចម៉ូតនេះអញ្ចឹងម៉ូតនេះមានកន្លែងនេះម៉ូតប្លែកបងបងមានកន្លែងដាក់កែវទឹកទៀតស្អាតហ្មងមួយ set នេះមានអឺមានតុកសាឡុងមួយទៀតណាបងគ្រាន់ថាយើងអត់ទាន់បានដាក់នៅកន្លែងហ្នឹងអូនេះពណ៌សាឡុងនេះបែប pink pink ហ្មងដាក់ក្នុងផ្ទះស្អាតទៅនេះដេកពណ៌ pink អីដាក់ត្រូវហ្មងអញ្ចឹងបើសិនជាបងបងចង់បានអាច chat មក page 7 order បានហាង7 order មានលក់គ្រឿងសង្ហារឹមទាំងតម្លៃនិងគុណភាពធានាជូនបងមកពេញចិត្តហ្មង chat មក page ឬក៏មកដល់ទីតាំងហាងឥឡូវនេះយើងមានការ promotion និងបញ្ចុះតម្លៃជូនបងមកស្អាតហ្មងហើយហាងយើងបើកពីម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ទីតាំងហាងនៅលើផ្លូវ598ជាពិស្មានពេលលោកសង្ឃតែ3នាទីបងបងហាងយើងនៅខាងឆ្វេងដៃ bye bye.